ដងបាទថាយើងតោះបានចូលហាងសៀមរាបបាទយុវជនបាទសំទោសបាទចាប់ខ្លួនយុវជនម្នាក់មុខសញ្ញាចាស់ធ្លាប់ជាប់ឃុំឃាំងបាទមណ្ឌលកែប្រែបន្សាបគ្រឿងញៀនចំនួន2ដងក្រៅ2ដងអត់សាបទេលោកធីរាបាទបាទយើងប្រៃជ្រុលណាបាទកាលពីថ្ងៃទី24ខែកញ្ញាឆ្នាំ2014នៅវេលាម៉ោង7យប់លោកវិរៈសនីបាទលោកវិរៈសនីបាទគឺលោករាសនីបាទលោកលោករាសនីតោបាទអ៊ំស្អាតបាទបាទអ៊ំស្អាតបាទនាយការិយាល័យប្រឆាំងគ្រឿងញៀនខេត្តសៀមរាបបានដឹកនាំកម្លាំងនគរបាលស្រុកសហការជាមួយនឹងកម្លាំងនគរបាលប៉ុស្តិ៍សាលាកំរើកធ្វើសកម្មភាពចោះបង្ក្រាបនិងឃាត់ខ្លួនយុវជនម្នាក់ក្នុងបន្ទប់ជួលមួយកន្លែងពាក់ព័ន្ធជាមួយនឹងករណីចាយចាយនិងប្រើប្រាស់គ្រឿងញៀននិងជួញដូរខុសច្បាប់ស្ថិតក្នុងភូមិបាក្រុងទី4បាភូមិសាលាកំរើកសង្កាត់សាលាកំរើកក្រុងសៀមរាបនិងខេត្តសៀមរាបលោកវរៈស្រីតោអ៊ំសំអាតបាសន្តោអ៊ំសអាតនាយការិយាល័យប្រឆាំងគ្រឿងញៀនខេត្តសៀមរាបបានប្រាប់អ្នកយកព័ត៌មានយើងឲ្យដឹងថាដោយអនុវត្តតាមការដាក់ចេញទិសដៅការងារសំខាន់សំខាន់មួយចំនួនរបស់លោកអៃដាមសនីតូបាទសតសាឌីស្នងការនគរបាលខេត្តសៀមរាបស្ដីអំពីការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពលោកតែងតែអនុវត្តក៏ដូចជាដឹកនាំកម្លាំងចុះបង្ក្រាបបាទជាប្រចាំរាល់មុខសញ្ញានឹងជនសង្ស័យដែលចាយចាយនិងរក្សានិងប្រើប្រាស់គ្រឿងញៀនខុសច្បាប់ក្នុងភូមិសាស្ត្រនៃខេត្តសៀមរាបជាក់ស្ដែងនៅយប់ថ្ងៃទី24ខែកញ្ញាឆ្នាំ2014នៅវេលាម៉ោង11កម្លាំងរបស់លោកបានឃាត់ខ្លួនជនសង្ស័យចំនួនបាទចំនួនបាទជនសង្ស័យម្នាក់បាទឈ្មោះសុកសំណាងបាទបាទជនសង្ស័យម្នាក់ណាលោកធីរាបាទបាទឈ្មោះសុកសំណាងបាទគឺជាជនជាតិខ្មែរមានទីលំនៅក្នុងភូមិសាលាកំរើកបាទសង្កាត់បាទសាលាកំរើកក្រុងសៀមរាបខេត្តសៀមរាបបាទគាត់មានឈ្មោះហៅក្រៅគាត់ឈ្មោះអូនបាទបាទហើយម្យ៉ាងវិញទៀតលោកបានបន្តថាជនសង្ស័យខាងលើគឺជាមុខសញ្ញាចាស់ធ្លាប់ជាប់បាទឃុំ2ដងហើយនៅមណ្ឌលកែប្រែបន្សាគ្រឿងញៀននឹងបានដោះហូតវត្ថុតាំងឧបករណ៍ប្រើប្រាស់គ្រឿងញៀនមួយចំនួនទៀតបន្ទាប់ពីសមត្ថកិច្ចកសាងសំណុំរឿងរួចរាល់ហើយនៅព្រឹកថ្ងៃទី26ខែកញ្ញាឆ្នាំ2014ជនសង្ស័យនេះបាទរួមនឹងវត្ថុតាំងត្រូវបានសមត្ថកិច្ចមូលដ្ឋានបញ្ជូនទៅកាន់សាលាដំបងខេត្តសៀមរាបដើម្បីបាទទទួលទោសទៅតាមច្បាប់បាទសូមអរគុណបាទហើយក៏សូមទោសដែរបងបើសារតែរាអួលតែហាក់អួលព័ត៌មានបាទហើយជាអាចខុសអីតិចតួចណាបាទបាទហើយចំណាយរបស់យុវជននេះគឺថា2ដងហើយបាទ20ណាណាបាទបាទគឺ20ហើយតែសម្រាប់លើកនេះគឺ30ហើយបាទតែសម្រាប់លើកនេះប្រហែលជាមិនអាចថាទៅមណ្ឌលកែប្រែទេប្រហែលជាបញ្ជូនទៅកន្លែងដែលថាសុខស្រួលហើយមិនទៅបាទបាទព្រោះកន្លងមកគឺតាមការបញ្ជាក់ហើយដូចជាថាខាងក្រមពូសាក៏ដូចខាងសមត្ថកិច្ចណាបាទមិនជូនបាទជននឹងដែលការពិតគាត់ញៀននឹងមិនដឹងជាតាំងពីណាមកទេ
តែគាត់ថាកន្លងមកគឺត្រូវបានបញ្ជូនទៅថាមជ្ឈមណ្ឌលបាកែប្រែក៏ដូចជាកន្លែងមកសាគ្រូយាននឹងគឺ2ដងហើយបាទបាទហើយឥឡូវនេះគឺនៅតែមិនរៀងចាបើយើងគិតទៅគឺថ្ងៃទី24ហ្នឹងគឺបាទជាប់បាទត្រីថាបុណ្យជុំបុណ្យតែម្ដងបាទចុងក្រោយណាបាទថ្ងៃបង្ហើយបាទតែគាត់ថាបានមិនបានចូលរួមបាទបង្ហាកិច្ចបង្ហើយថាពិធីបុណ្យជុំបុណ្យទេបាទគាត់បែរបាទទៅលួយបាទសេពគ្រឿងញៀនបាទតែក៏ត្រូវបាទសមាជិកបាទចាប់ខ្លួនបានតែម្ដងបាទហើយនៅថ្ងៃទី20ប្រាក់ថ្ងៃទី26ខែកញ្ញាឆ្នាំ2014បាទក៏ត្រូវបានថាសមាជិកបាទកសាងសំណុំរឿងដើម្បីបញ្ជូននៅតុលាការដើម្បីឲ្យតុលាការបាទចាត់ការតាមនីតិវិធីច្បាប់បាទបាទបាទអញ្ចឹងអរគុណបាទបងប្អូនទស្សនិកជនហើយតទៀតបាទខ្ញុំសូមលើកយករឿងមួយទៀតដែរបាទគឺខាងស៊ីមរៀបដូចគ្នាបាទគឺអមៃ